ដំណឹងល្អដំណឹងល្អសម្រាប់ពុកម៉ែបងប្អូនដែលជាម្ចាស់ចម្ការដូងនៅកម្ពុជាជាពិសេសម្ចាស់ចម្ការដូងទាំង13និងទីតាំងវេចខ្ចប់ចំនួន5ដែលបានចុះបញ្ជីសម្រាប់នាំចេញផ្លែដូងស្រស់ពីកម្ពុជាទៅកាន់ប្រទេសចិននេះបើតាមអ្នកនាំពាក្យរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទចុះផ្សាយកាលពីថ្ងៃទី22ខែ4ឆ្នាំ2024ចាប់តាំងពីថ្ងៃចុះហត្ថលេខាអគ្គនាយកដ្ឋានកសិកម្មនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចាប់ផ្ដើមជូនដំណឹងដល់ម្ចាស់ចម្ការដូងសហគមន៍កសិកម្មដូងក្រអូបនិងម្ចាស់កែច្នៃនិងវេចខ្ចប់ផ្លែដូងស្រស់ដែលមានបំណងផលិតនិងកែច្នៃវេចខ្ចប់ផ្លែដូងស្រស់ទៅកាន់ទីផ្សារប្រទេសចិនឲ្យដាក់ពាក្យស្នើសុំចុះបញ្ជីចម្ការនិងរោងចក្រកែច្នៃនិងវេចខ្ចប់ផ្លែដូងស្រស់សម្រាប់នាំចេញទៅកាន់ប្រទេសចិនបន្ទាប់ពីទទួលបានពាក្យស្នើសុំពីសំណាក់ចម្ការនិងរោងចក្រកែច្នៃវេចខ្ចប់ផ្លែដូងស្រស់អគ្គនាយកដ្ឋានកសិកម្មបានចាត់តាំងមន្ត្រីជំនាញចុះវិតម្លៃស្របតាមនីតិវិធីបច្ចេកទេសដោយមានចែងនៅក្នុងពិធីសារហើយបញ្ចូលបញ្ជីឈ្មោះចម្ការនិងរោងចក្រកែច្នៃវេចខ្ចប់ទាំងនោះទៅកាន់ភាគីចិនដើម្បីត្រួតពិនិត្យនិងវិតម្លៃគូបញ្ជាក់ថាគិតមកត្រឹមពេលនេះអគ្គរដ្ឋបាលកូចិនបានអនុម័តទទួលស្គាល់ជាផ្លូវការចម្ការដូងទាំង13និងទីតាំងវេចខ្ចប់ចំនួន5ដែលបានចុះបញ្ជីសម្រាប់នាំចេញផ្លែដូងស្រស់ពីកម្ពុជាទៅកាន់ប្រទេសចិនចម្ការដូងនឹងទីតាំងវេចខ្ចប់ដែលទទួលបានការចុះបញ្ជីអំពីសំណាក់អគ្គរដ្ឋបាលកូចិនកំពុងតែមមាញឹកក្នុងការរៀបចំនាំចេញផ្លែដូងស្រស់របស់កម្ពុជាទៅកាន់ទីផ្សារប្រទេសចិនដោយរំពឹងថាការនាំចេញជើងដំបូងនឹងអាចសម្រេចបាននៅក្នុងឆ្នាំ2024នេះបាទបន្តពីរដ្ឋមន្ត្រីចិនលោកប៉ាងជីមកដល់ប្រទេសកម្ពុជាយើងឃើញមានផ្លែផ្កាជាបដាបដាហើយក៏សូមចូលរួមអបអរសាទរចំពោះម្ចាស់ចម្ការដូងនៅកម្ពុជាបាទជាពិសេសគឺម្ចាស់ចម្ការដូងដែលបានចុះបញ្ជីហើយហើយទទួលស្គាល់និងត្រូវនាំចេញផ្លែដូងកម្ពុជាទៅកាន់ប្រទេសចិនទាំងឲ្យសង្ឃឹមថាមានការគាំទ្រពីសំណាក់ប្រជាជនចិនហើយក៏សូមអរគុណពុកម៉ែបងប្អូនសម្រាប់ការតាមដានទស្សនាកុំភ្លេចជួយ follow ជួយ subscribe channel ផងអរគុណជួបគ្នានៅវីដេអូក្រោយទៀត